បាទសូមជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីដោយមករយៈនេះបាត់មិនបានធ្វើវីដេអូចែកជូនពុកម៉ែបងប្អូនជាយូរខែមកហើយពុកម៉ែបងប្អូនដោយសារតែមានការរវល់ហើយមិនចង់ថាចេញវីដេអូបន្តទៀតទេចង់បាក់មួយរយៈធំដល់ពេលឥឡូវនេះស្រុកយើងក៏វាមិនស្រួលបួលអញ្ចឹងទៅក៏ខ្ញុំនឹកឃើញថាខ្ញុំក៏ចែករំលែកនៅយ័ន្តដើម្បីការពារទៅដល់ពុកម៉ែបងប្អូនបន្តទៅទៀតនេះយ័ន្តសម្រាប់ពុកម៉ែបងប្អូនធ្វើជាខ្សែចង្កេះពាក់ឬក៏ទុកការពារសម្រាប់សត្រូវរបស់យើងនៅពេលណាដែលយើងមានសន្នអន់ក្រដូចមានសង្គ្រាមច្បាំងអញ្ចឹងពុព្វបុរសខ្មែរយើងគាត់តែងតែប្រើនៅមន្តអាគមគាថាឬក៏យ័ន្តនេះចឹងដូចយ័ន្តនេះគឺប្រើសម្រាប់បំបាំងខ្លួនបងប្អូនណាបំបាំងខ្លួននៅពេលដែលយើងមានបញ្ហាសត្រូវចូលមកវាយប្រហារយើងហើយយើងអាចនឹងមើលយើងមិនឃើញយើងបួងសួងទៅដល់យ័ន្តហ្នឹងទៅហើយយើងអាចសូត្រនមោតសៈនឹង3ចប់អញ្ចឹងទៅពុកម៉ែបងប្អូនណាហើយយ័ន្តនេះពីដើមមកគឺសម្រាប់ធ្វើជាខ្សែចង្កេះពាក់សម្រាប់មេតបទាហានធំពុកម៉ែបងប្អូនណាហើយចាំវីដេអូក្រោយខ្ញុំនឹងឲ្យឃើញនៅខ្សែចង្កេះដែលខ្ញុំធ្លាប់ប្រើមកអំពីតារបស់ខ្ញុំដែលគាត់បានធ្វើហើយខ្ញុំក៏ពាក់ជាប់មករហូតដល់តែឥឡូវនេះគឺខ្ញុំមិនពាក់ទេពុកម៉ែបងប្អូនដោយសារតែវាដាច់មួយខ្សែដាច់មួយខ្សែហ្នឹងណាវាមិនដាច់អីទេបើមិនយើងជួសជុលអីយើងធ្វើមកពាក់ក៏បានដែរហើយដោយសារតែខ្ញុំមិនមានក្បួនគ្រប់ដើម្បីធ្វើជាខ្សែចង្កេះហ្នឹងមកវិញបាន100%ប៉ុន្តែដោយសារតែខ្ញុំនៅខាងនេះគឺគ្មានលក់អត់មានលក់មិនដឹងទៅទិញនៅណាដែលយើងធ្វើការនៅចំណាក់នៅតាមព្រំដែននៃប្រទេសកម្ពុជាយើងហ្នឹងណាអញ្ចឹងវាអត់មានជាកថាជាស្ពាន់ឬក៏ខ្សែធ្វើជាខ្សែចង្កេះហ្នឹងបានទេអញ្ចឹងខ្ញុំក៏មិនបានធ្វើឲ្យពុកម៉ែបងប្អូនក៏មានការសុំលេខទូរស័ព្ទឬក៏អីហ្នឹងគឺខ្ញុំមិនប្រាប់ទេដោយសារអីខ្ញុំមានការងារធ្វើហើយខ្ញុំក៏មិនមែនតាំងខ្លួនធ្វើជាគ្រូជាអាចារ្យអីទេណាពុកម៉ែបងប្អូនគ្រាន់តែនេះគឺការចែករំលែកហើយក៏មិនមែនថាខ្ញុំធ្វើគ្រូធ្វើមិនកើតទេដោយសារតែខ្ញុំហ្នឹងគឺធ្លាប់បានបានធ្វើហ្នឹងជាហោហែមកហើយជាមួយលោកតារបស់ខ្ញុំក៏ធ្លាប់បានដើរគ្រប់ខេត្តគ្រប់ស្រុកដែរនៅពេលដែលគាត់មានបជនហើយខ្ញុំមិនទាន់មានការងារធ្វើច្បាស់លាស់នៅវ័យក្មេងគឺខ្ញុំបានដើរតាមលោកគ្រូរបស់ខ្ញុំតែត្រូវជាតារហូតទៅឡើងភ្នំកលែនរោថ្នាំរោអីនោះគឺនៅព្រះអង្គតូចព្រះអង្គធំនៅព្រះអង្គធំហើយក៏បានស្នាក់នៅលើភ្នំនឹងក៏ច្រើនថ្ងៃផងដែរហើយមានកូនសិស្សកូនគាត់ច្រើនដោយសារតែខ្ញុំជាប់មកធ្វើការងារទៅក៏ទុកគាត់ចោលនៅឯស្រុកមិនមែនទុកចោលទេថាមិនដើរតាមគាត់ចឹងណាមិនធ្វើរហូតដល់គាត់អស់បជន
ស្លាប់ទៅកូនសិស្សគុណឬក៏ចៅរបស់លោកតាក៏បានយកក្បួនយកអីហ្នឹងទៅអស់សល់មួយចំណែកខ្ញុំយកមកទុករក្សាទុកប្រើហើយក្រាំងមួយទៀតហ្នឹងគឺមានសពគ្រប់ច្រើនប៉ុន្តែគ្រាន់តែមានតែរូបក្រាំងនោះគឺមានរូបយ័ន្តច្រើនភាគច្រើនគឺយ័ន្តតូចដែលមានអានុភាពយកមកធ្វើជាខ្សែចង្កេះដែលមានអានុភាព100គុណយើងប្រើខាងរ៉ូស៊ីក៏បានហើយស្នេហ៍ក៏បានខាងការពារមុនខ្មៅអំពែងធ្លូស្នាគ្រឿងផ្ទុះអ្វីហ្នឹងផ្សេងផងដែរហើយក្នុងចំណែកយ័ន្តនេះយើងប្រើខាងបំបាំងកាយហើយគេមានបញ្ចូលទៅក្នុងខ្សែចង្កេះនោះគឺមានបើតាមលោកតាខ្ញុំធ្វើគឺមានទៅដល់4ខ្សែត្រួតគ្នាហើយយើងពាក់ទៅមានអានុភាពជើងអាចទៅយកមកវាយខ្មោចព្រាយបិសាចមកចូលក៏បានហើយក៏យើងយកទៅប្រើខាងសឹកសង្គ្រាមខាងរ៉ូស៊ីខាងស្នេហ៍មេត្តាមហានិយមគឺយើងដាក់បញ្ចូលទៅក្នុងនោះឯងហើយដល់ពេលសម័យនេះក៏ខ្ញុំក៏ឃើញលោកគ្រូអ្នកគ្រូព្រឹទ្ធាចារ្យឬប្រសង់ដែលបានរៀនច្រើននៅក្នុងហ្នឹងគឺមានឃើញធ្វើខ្សែចង្កេះហ្នឹងគឺដូចនឹងលោកតារបស់ខ្ញុំដែរប៉ុន្តែដែលមុនអាគមគាថានោះយើងមិនដឹងថាធ្វើដូចគ្នាដូចទេព្រោះថាពេលខ្លះក៏មានក្បួនផ្សេងគ្នាហើយការប្រើការចារហ្នឹងក៏ផ្សេងគ្នាសំខាន់យើងយកមកប្រើទៅតែមានអានុភាពឬអត់តែប៉ុណ្្នឹងទេណាពុកម៉ែបងប្អូនហើយបើវីដេអូនេះវារៀងខ្លីប៉ុន្តែខ្ញុំនិយាយហ្នឹងវាច្រើនតែចង់ចែករំលែកជូនទៅដល់បងប្អូនទាហានកងទ័ពឬមន្ត្រីរាជការអីហ្នឹងឲ្យគាត់បានឃើញបានយល់នៅជួរមុខហ្នឹងគាត់បានប្រើប្រាស់អ្វីដែលជារបស់ខ្មែរនៅពេលដែលមានសឹកសង្គ្រាមទៅយើងអាចបំបាំងឬក៏យើងអាចការពារបាននៅគ្រឿងអាវុធនៅខាងមេតបខ្លះហ្នឹងក៏គ្រាប់ប្រើហើយក៏ខ្ញុំក៏ធ្លាប់មានគ្រូច្រើនមកប្រាប់ខ្ញុំកាលពីខ្ញុំនៅបួសនោះគាត់ប្រាប់ខ្ញុំឲ្យខ្ញុំរៀនសូត្រអតិពិសោនឹងវិច្រាស់អតិពិសោនឹងលោតជើងសេះអតិពិសោនឹងមាលារតនៈហ្នឹងគឺយកមកប្រើខាងមន្តអាគមគាថានឹងផងដែរសំបីតែអតិពិសោនឹងយើងយកកតុយហ្នឹងក៏យកមកធ្វើជាស្នេហ៍ដើម្បីឲ្យទេវតាដិតស្រឡាញ់ហ្នឹងក៏មានហើយក៏យើងអាចសូត្រត្រឡប់ទៅវិញដើម្បីដោះអំពើដោះអីហ្នឹងក៏បានហ្នឹងណាហើយក៏យើងអាចសូត្រដើម្បីបង្រួញដីបង្រួញអីហ្នឹងក៏មាននៅក្នុងអតិបិសោហ្នឹងព្រោះអតិបិសោហ្នឹងគឺជាគុណពុកម៉ែបងប្អូនណាគុណច្រើននៅការយើងគោរពបូជាទៅដល់នឹងព្រះសម្មាសម្ពុទ្ធផងដែរហើយមួយវិញទៀតនោះគឺមានបល័យច្រើននៅក្នុងសភៅនឹងចាំបើខ្ញុំទំនេរខ្ញុំនឹងព្យាយាមប្រាប់ពុកម៉ែបងប្អូនបន្តទៅទៀតដើម្បីកុំឲ្យបាត់បង់ឲ្យបងប្អូនពុកម៉ែបងប្អូនយកទៅការពារខ្លួនផងដែរហ្នឹងហើយជាចុងក្រោយខ្ញុំសូមអរគុណហើយនឹងសូមជម្រាបលាជូនពរពុកម៉ែបងប្អូននិងបងប្អូនក្រុមទាហានជួរមុខទាំងអស់ដែលជាអ្នកស្នេហាជាតិមាតុភូមិដែលបានពលីយុជីវិតដើម្បីជាតិខ្មែរហ្នឹងគឺខ្ញុំសូមអរគុណសូមថ្លែងអំណរគុណផងដែរហ្នឹងហើយសូមជម្រាបលាទាំងអស់គ្នា